បាទជំរាបសួរលោកស្រីនាងកញ្ញាទាំងអស់បាទថ្ងៃនេះយើងចូលដល់នីតិសុខភាពរបស់យើងទៀតថ្ងៃនេះខ្ញុំលើកយកជំងឺមួយហៅថាក្អកមាន់បាទជំងឺក្អកមាន់ដោយខ្ញុំឃើញនៅជំងឺហ្នឹងវាគាត់ចូលមកគេងនៅពេទ្យអញ្ចឹងជាវិធានបទមួយល្អដែលសម័យឥឡូវនេះបច្ចុប្បន្ននេះគឺរដូវត្រជាក់អញ្ចេះធ្លាក់ភ្លាក់ភ្លៀងចេះគឺជំងឺនឹងវាចាប់ដើមកើតណាជំងឺនឹងចាប់ដើមកើតអញ្ចឹងមុននឹងចូលទៅដល់នៅជំងឺនេះសូមអស់លោកអ្នកនាងទាំងអស់ជួយ like ជួយ subscribe ណាទាំងអស់គ្នាផងដើម្បីឲ្យខ្ញុំនឹងបានធ្វើមេរៀនបន្តទៀតបានន័យថាប្រធានបទបន្តទៀតដោយសារយើងឃើញមានអ្នកចូលរួមស្ដាប់ច្រើនអញ្ចឹងក៏ចេះធ្វើបន្តទៀតមានទឹកចិត្តក្នុងការធ្វើបាទអញ្ចឹងជំងឺក្អកមាន់បាទជំងឺក្អកមាន់នេះវាជាជំងឺមួយវាដំបូងយើងថាហាក់បីដូចជាជំងឺផ្ដាសាយអញ្ចឹងវារបៀបហ្នឹងក៏ប៉ុន្តែមិនមែនជាជំងឺផ្ដាសាយទេគឺជំងឺហ្នឹងវាក្អករហូតជាប់បើយើងអត់ព្យាបាលទេគឺវាក្អកជាប់រហូតរាប់អាទិត្យដល់ខែទៀតផងអត់ទាន់ជាទេណាបាទរោគសញ្ញារបស់វាវិវត្តទៅណាអាច5 ទៅ 10 ថ្ងៃណាបន្ទាប់ពីអ្នកជំងឺនោះគាត់ប៉ះពាល់ជាមួយអ្នកកើតជំងឺក្អកមាន់នឹងតែម្ដងណាក្អកមាន់តែម្ដងបាទចឹងសញ្ញារោគសញ្ញានៃជំងឺក្អកមាន់ហ្នឹងបាទគេចែកជា3ដំណាក់កាលបាទចេញ3ដំណាក់កាលដំណាក់កាលទី1គឺដំណាក់កាលដំបូងគេហៅថា stage 1 ហ្នឹងបាទ early symptom បាទ early symptom ហ្នឹងហៅដំណាក់កាលទី1ហ្នឹងគឺវាគេឃើញឡើងគឺមួយអាទិត្យទៅ2អាទិត្យណាគឺនៅពេលហ្នឹងបាទគឺនៅពេលហ្នឹងគឺឃើញអ្នកជំងឺនឹងចាប់ដើមហៀសបោតឹងច្រមុះក្តៅខ្លួនតិចតួចទេបាទសម្រាប់កុមារឬក៏កូនតូចកុមារតូចតែក្រោម1ឆ្នាំហ្នឹងអ្នកខ្លះហ្នឹងគាត់ចេះក្អកអ្នកខ្លះអត់ចេះទេអត់ចេះទេហៀសបោហ្នឹងអញ្ចឹងវាអាចបណ្ដាលឲ្យគាត់គេហៅថាអាប់ណេដាច់ដង្ហើមបាទដោយសារពិបាកដកដង្ហើមអាចដាច់ដង្ហើមគាត់ឡើងស្វាយបបោមាត់ចុងដៃចុងជើងអស់ណាសម្រាប់កុមារនិងសម្រាប់ទារកនិងកុមារតូចបាទនៅដំណាក់កាលដំបូងនេះជំងឺក្អកមាន់គឺយើងដំបូងយើងស្មានថាគាត់ផ្ដាសាយធម្មតាណាផ្ដាសាយធម្មតាអញ្ចឹងនៅដំណាក់កាលដំបូងនោះគឺក៏គ្រូពេទ្យមានការលំបាកដែរក្នុងការធ្វើការរោគវិនិច្ឆ័យថាគាត់ជំងឺក្អកមាន់នោះបាទគឺយើងពិបាកដែរណាអញ្ចឹងតមកទៀតយើងចូលដំណាក់កាលទី2បាទដំណាក់កាលទី2គឺមានរយៈពេល1 ទៅ 2 អាទិត្យណាបន្ទាប់ពីដំណាក់កាលទី1រួចបានន័យថានៅពេលដែលគាត់ឆ្លងរោគគាត់ឆ្លងពីអ្នកជំងឺមួយក្អកទៅអញ្ចឹងគាត់ឆ្លងប្រហែលជា5 ថ្ងៃទៅ 10 ថ្ងៃក្រោយពីការឆ្លងគាត់ចាប់ដើមចេញជារោគសញ្ញាដំណាក់កាលទី1 1 ទៅ 2 អាទិត្យណា1 2 អាទិត្យមិញដែរខ្ញុំនិយាយប្រាប់មិញហ្នឹងបន្ទាប់មកទៀតអស់ពីដំណាក់កាលទី1នឹងហើយវាចូលដំណាក់កាលទី2ណាដំណាក់កាលទី1គាត់នៅក្អកធម្មតាហៀសបោបន្តិចទេណាដែលយើងច្រឡំជាមួយជំងឺផ្ដាសាយហ្នឹងហើយសម្បីតែវិជ្ជាបណ្ឌិតរបស់យើងក៏យើងពិបាកក្នុងការធ្វើរោគវិនិច្ឆ័យថាអាហ្នឹងជាក្អកមាន់ឬក៏ផ្ដាសាយដែរណាពីព្រោះនៅពេលហ្នឹងយើងរកអត់ឃើញអីទាំងអស់បាទរកអត់ឃើញអីទេពិនិត្យអីអត់ឃើញទេឃើញតែហៀសបោឃើញតែអីចឹងណាបាទចឹងចូលដល់ដំណាក់កាលទី2ដំណាក់កាលទី2គឺជាដំណាក់កាលមួយដែលយើងដឹងថាគាត់ជាជំងឺក្អកមាន់មែនតើណាបាទគឺនៅពេលហ្នឹងគឺក្អកខ្លាំងតែមែនតើក្អកខូងបាទក្អកខ្លាំងមែនតើបាទក្អកខូងទៅរួចហើយគាត់ក៏អ្នកខ្លះក្អករហូតទាល់ដល់អីរហូតទាល់តែចេញឈាមតាមភ្នែកណាអ្នកខ្លះក្អករហូតដាច់ខ្យល់បានន័យថាអាប់ភ្នែកតែហ្មងណាមានបាទអញ្ចឹងណាក្រោយពីក្អករួចគឺគាត់
uộtដោយសារ slash ច្រើនក្អួតមកគាត់ក្អួតហ្មងគាត់ក្អួតណាបាទក្រោយពីក្អកហើយអ្នកជំងឺអស់កម្លាំងហិតលហើយមែនតើណាប៉ុន្តែអាក្អកហ្នឹងចាប់ដើមពេលក្អកចប់អស់កម្លាំងអីហើយគាត់ក៏ក្អកក៏ចាប់ដើមនិយាយទៅបាទអញ្ចឹងការក្អកនេះបាទការក្អកនេះគឺវាអាចវាប្រឈមទៅនឹងបញ្ហាដង្ហើមគឺក្អករហូតដល់ដាច់ដង្ហើមណាក្អកខូងដូចក្អកមាន់អញ្ចឹងអស់លោកអ្នកទាំងអស់គ្នាស្ដាប់សំឡេងនេះក្អកនេះរបៀបនេះឯងសម្រាប់អ្នកជំងឺដែលគាត់បានចាក់វ៉ាក់សាំងក្អកមាន់ហើយបាទគាត់បានចាក់ហើយណាបើសិនជាគាត់ឆ្លងរោគនៅជំងឺក្អកមាន់នោះគឺជំងឺរបស់គាត់ស្រាលទេមិនធ្ងន់ទេការក្អកញាប់ឬក្អកជាប់នោះគឺអត់សូវមានឃើញទេហើយសម្រាប់កូនងាឬកូនទូចដែលក្រោម1ឆ្នាំហ្នឹងបាទបើសិនជាគាត់បានចាក់ហើយបើឆ្លងជំងឺគឺការហៅថាក្អករហូតដល់ដាច់ដង្ហើមហើយមានស្វាយបបោមាត់ស្វាយដៃស្វាយជើងនោះគឺគេមិនសូវជួបមានទេបាទអញ្ចឹងលើកទឹកចិត្តឲ្យអ្នកម្ដាយធ្វើម្ដេចបានចាក់វ៉ាក់សាំងណាតាមគោលការណ៍ថ្នាក់ជាតិហ្នឹងឲ្យបានចប់ណាកូនយើងទូចតាំងពីកើតរហូតណាមកហ្នឹងហើយពីព្រោះនៅពេលយើងចាក់ហើយវាការពារបានណាមិន 100% ក៏ប៉ុន្តែបើឆ្លងក៏ឈឺតិចដែរណាឈឺអត់ធ្ងន់ទេហើយដំណាក់កាលទី3បាទនេះនៅក្នុងហ្នឹងគេសញ្ញារបស់ក្អកមាន់ហ្នឹងវាមាន3ដំណាក់កាលហ្នឹងគឺមានដំណាក់កាលទី1ទី2ទី3ដំបូងគេនិយាយថាបន្ទាប់ពីគាត់ឆ្លងពីអ្នកជំងឺ5ថ្ងៃដល់10ថ្ងៃក្រោយយើងកើតជំងឺចេញរោគសញ្ញាដំណាក់កាលទី1គឺរោគសញ្ញារបស់គាត់ជំងឺនេះហាក់ប្រហែលជាមួយនឹងផ្ដាសាយទេដែលយើងពិបាកក្នុងការញែកថាជំងឺផ្ដាសាយឬជំងឺក្អកមាន់ណាអានឹងប្រើរយៈពេលអស់1សប្តាហ៍ទៅ2សប្តាហ៍ណាទើបមកចប់ពីដំណាក់កាលទី1ចូលដំណាក់កាលទី2គឺមានរយៈពេលអាច2សប្តាហ៍1សប្តាហ៍ទៅ2សប្តាហ៍ដែរអាចឆ្លងប៉ុណ្ណឹងដែរគឺក្អកពេលនោះគឺក្អកជាប់ខ្លាំងណាតគ្នាម្ដងគូងដែលអស់លោកបានស្ដាប់នៅក្នុងសំឡេងនេះខ្ញុំសំឡេងនេះហើយអញ្ចឹងនៅដំណាក់កាលទី3គឺការក្អកហ្នឹងដំណាក់កាលជាបើនៅដំណាក់កាលហ្នឹងគឺក្អកចាប់ដើមចុះបន្តិចម្ដងរហូតដល់បាត់ហ្នឹងហើយការក្អកខ្លាំងធ្ងន់ឬក៏ក្អកជាប់នោះវាអាចបាត់ទៅវិញមករយៈពេលមួយនោះក៏ប៉ុន្តែក្អកនឹងអាចមកវិញបានណាប្រសិនបើយើងមានជំងឺប្រព័ន្ធដង្ហើមអ្វីថ្មីទៀតនោះណាគឺយើងអាក្អកនឹងជាប់មកវិញតែហ្មងណាជាប់មកវិញហ្នឹងហើយគឺវាចាប់ដើមក្អកនឹងរាប់ខែណារាប់ខែក្អកនឹងគូងរាប់ខែណាបាទសម្រាប់ជំងឺក្អកមាន់ហ្នឹងគឺវាបង្កឡើងដោយពពួកបាក់តេរីគេហៅថាបាក់តេរីហៅឈ្មោះថា Bordetella pethcis បាទជំងឺហ្នឹងវាមានទៅលើមនុស្សទេគឺវាអត់ឆ្លងមកពីមាន់ឬក៏មកពីទាឬក៏មកពីសត្វអីទេគឺមានទៅនៅលើមនុស្សតែប៉ុណ្ណោះអញ្ចឹងកុំថាក្អកមាន់ក្អកហ្នឹងកើតនឹងអត់ទេណាគឺកើតទៅលើតែមនុស្សទេបាទហើយក្អកមាន់នេះជំងឺនេះនៅពេលដែលវាឆ្លងចូលរបស់យើងឆ្លងចូលមកមនុស្សយើងហើយបាទឆ្លងមកហើយគឺវាភ្ជាប់ទៅនឹងគេហៅថារោមទូចនៅក្នុងប្រព័ន្ធដង្ហើមផ្នែកខាងលើរបស់យើងហ្នឹងនៅពេលនោះពពួកបាក់តេរីហ្នឹងមេរោគហ្នឹងវាបញ្ចេញជាតិតុកស៊ីនបាទជាតិពុលជាតិពុលហ្នឹងវាចាប់ដើមធ្វើឲ្យអារោមទូចនៅលើប្រព័ន្ធដង្ហើមខាងលើរបស់យើងហ្នឹងវាចាប់ដើមហើមណាចាប់ដើមខូចខាតចាប់ដើមហើមអញ្ចឹងចាប់ដើមចេញស្លេះអញ្ចឹងហ្នឹងហើយ
ចេញស្លេះចឹងមកអញ្ចឹងយើងសួរថាតើជំងឺហ្នឹងវាអាចសាយភាយឬក៏ចម្លងទៅអ្នកដទៃនោះទៅអ្នកដែលជាពីអ្នកឈឺទៅអ្នកជាហ្នឹងតាមរបៀបណាបាទតាមរបៀបណាអញ្ចឹងសម្រាប់ជំងឺក្អកមាន់នេះគឺឆ្លងតាមផ្លូវដង្ហើមឆ្លងតាមផ្លូវដង្ហើមបាទនេះថាតាមខ្យល់នៅពេលដែលអ្នកជំងឺម្នាក់ដែលគាត់មានជំងឺក្អកមាន់ហើយគាត់ក្អកឬក៏ក្តាស់នៅពេលនោះសារធាតុទូចៗបាទសារធាតុទូចៗដែលមានបាក់តេរីដែលមានមេរោគក្អកមាន់នៅក្នុងនោះណាអញ្ចឹងវាក៏ចាប់ដើមជាប់ទៅអ្នកជំងឺម្នាក់មនុស្សម្នាក់ទៀតដែលអត់ទាន់ឈឺទេអញ្ចឹងវាចូលទៅឆ្លងចូលទៅសិនណាឆ្លងទៅសង្ងំ5ថ្ងៃទៅ10ថ្ងៃគឺក៏ចាប់ដើមមានរោគសញ្ញាមានរោគសញ្ញាអញ្ចឹងអ្នកជំងឺដែលគាត់ដែលយើងឆ្លងហ្នឹងគឺច្រើនតែយើងទៅដូចថាកូនងាឬក៏អីហ្នឹងយើងទៅពោគាត់ទៅហើយគាត់កើតជំងឺហ្នឹងហើយអញ្ចឹងយើងទៅពោឬក៏អីឬក៏អ្នកជំងឺទៅពោកូនងាដែលគាត់អត់ទាន់កើតទេទៅថើបទៅអីហ្នឹងនៅហ្នឹងណាអញ្ចឹងធ្វើឲ្យកូនហ្នឹងឆ្លងអញ្ចឹងទៅអញ្ចឹងមានអាចឆ្លងទៅវិញទៅមកបែបនេះឯងបាទអញ្ចឹងយើងតទៀតបាទអញ្ចឹងបាទបន្ទាប់អំពីវាឆ្លងបាទបាក់តេរីនឹងបានឆ្លងទៅមនុស្សទៅអញ្ចឹងសញ្ញានឹងអាចចេញឡើងចេញរោគសញ្ញាឡើងគឺអាច2អាទិត្យអីចឹងទៅចាប់ដើមក្អកបាទ5ថ្ងៃ10ថ្ងៃឬក៏ទៅ2អាទិត្យទៅក៏ចាប់ដើមចេញសញ្ញាក្អកចាប់ដើមចេញក្អកហើយណាចាប់ដើមចេញក្អកការឲ្យថ្នាំសះណាទៅលើជំងឺដែលក្អកមាន់ហ្នឹងគឺកាត់បន្ថយនៅការចម្លងបានណាអាចកាត់បន្ថយការចម្លងអញ្ចឹងបើសិនជាយើងប្រើបានកាន់តែលឿនអញ្ចឹងការកាត់បន្ថយការចម្លងហ្នឹងបានកាន់តែលឿនដែរសម្រាប់ការធ្វើរោគវិនិច្ឆ័យបាទឥឡូវនិយាយថាមកដល់ពេទ្យតើពេទ្យធ្វើរោគវិនិច្ឆ័យយ៉ាងម៉េចបាទចឹងលោកគ្រូពេទ្យជានិច្ចកាលបើគាត់ជួបជាមួយនឹងអ្នកជំងឺក្អកមាន់ណាគាត់ត្រូវសួរពីប្រវត្តិអ្នកជំងឺរោគសញ្ញារបស់អ្នកជំងឺគាត់ពិនិត្យទៅលើរាងកាយរបស់អ្នកជំងឺបើគាត់សង្ស័យហើយគាត់អាចធ្វើមើលគេហៅថា laboratory test នេះគឺគេអាចគេហៅ swab test ណាបាទគេយកមានផ្ដាប់ខាង labo របស់គេមានប្រដាប់ដាគេយកទៅនេះតបាយកsecretion បាយកអា slash ណាចេញពីបំពង់កហ្នឹងបាទពីបំពង់កហ្នឹងដើម្បីយកទៅមើលបាទមួយទៀតគេអាចធ្វើលើឈាមណាបាទតេស្តឈាមណាបាទចំពោះការព្យាបាលបាទការព្យាបាលគឺសម្រាប់ជំងឺគេហៅថាក្អកមាន់ហ្នឹងគឺយើងឲ្យថ្នាំសះបាទថ្នាំសះណាគឺជាបាលធ្វើឲ្យក្អកមាន់ហ្នឹងទី1ជាឲ្យអត់ឆ្លងបានន័យថាបើយើងប្រើបានតែរយៈពេលមួយរយៈមកគឺលែងឆ្លងហើយអញ្ចឹងណាបាទលែងឆ្លងហើយបាទហ្នឹងហើយយើងប្រើថ្នាំសះបានលឿនកាត់បន្ថយការចម្លងបានណាហើយវានឹងមិនបណ្ដាលឲ្យក្អកជាប់ទេបើសិនយើងដឹងបានដំណាក់កាលទី1បាទបើយើងដឹងបាទយើងរកឃើញអញ្ចឹងមានតែលោកគ្រូពេទ្យបានគាត់អាចរកឃើញបាទហ្នឹងហើយសម្រាប់ការព្យាបាលនេះថ្នាំសះនេះគឺគេឲ្យពួកអេត្រូអាស៊ីត្រូឬក៏ក្លាយត្រូមីស៊ីនហ្នឹងហើយអាហ្នឹងអ្នកជំងឺគឺគាត់ត្រូវទៅជួបគ្រូពេទ្យមិនមែនថាខ្ញុំនិយាយចឹងហើយទៅទិញហូបតាមហ្នឹងទេបាទគាត់តែខ្ញុំប្រាប់ឲ្យដឹងហើយជួបគ្រូពេទ្យដើម្បីគ្រូពេទ្យហ្នឹងធ្វើរោគវិនិច្ឆ័យត្រឹមត្រូវបានលោកគ្រូពេទ្យចេញវិជ្ជាបញ្ជាឲ្យយើងប្រើប្រាស់បាទឲ្យយើងប្រើប្រាស់បាទសម្រាប់ការព្យាបាលជួនកាលអ្នកជំងឺខ្លះយើងអត់បានឲ្យសម្រាប់ពេទ្យទេអញ្ចឹងមានលក្ខខណ្ឌរបស់គេអ្នកជំងឺក្អកមាន់ដែលអាចសម្រាប់ពេទ្យនិងអ្នកជំងឺក្អកមាន់ដែលមិនបានសម្រាប់ពេទ្យបានន័យថាគ្រូពេទ្យអត់ឲ្យសម្រាប់ពេទ្យ
này chẳng được trong cả này ở sầm rạp về tê chẳng ta dương chỉ ba được tiếc dương thưa mày khla và chẳng trong ní chỉ ca này đòn vào kế dương chỉ ba được tiếc cứ cô đại vào dương chỉ ba chừng có món hay tí pí dương cắt bằng thoi nơi cá chlong đấy cá chlong này cá chlong chẳng cái ao thằng nam sa đấy ao thằng nam sa cụ pet tam chẹm chiết và cụ pet tới nơi pe để đo từ tia hơi nè xôm ao nè chừng ngữ nó cùng ao papo từ nâng vật thổ thiết ở đây đây thua ao miền ca hàn phây đó cồn tiết và đôi chi ấy nè chụp vào đấy say như có khăn chất kỷ mi ấy say nữa đây bạn đang ở cột ngôn và ở cột ngôn mỗi tiết dương liêng sầm át đầy chương nè luôn pran bọc cột nè là ngày mỗi tiết sầm át tức sờ bao tức ấy cột nắng nè là ngày tức sờ bao tức ấy cột nắng rồi cả hộp chốc dương trâu ta liêng sầm át đầy chương bỏ dương sầm át tiền cài bỏ dương nè làm bấy cùng áo chlong là ngày áo chlong nè chữ ngữ nơi pi để cột cao chữ ngữ nâng cứ cột có chuột nè có men ten là ngày có đòi trắng bà sầm rạp ca hộp chốc cứ dương ỏi hộp tràn đón tại hộp tịch bị pruốc cả này dương hộp aiแต่mà đón vì nơi pi để côn có rồi còn nè chữ ngữ có chuột chân trình cũ đã mà chân trình cũ đã trắng dương thua bàn tạm lần tới mỗi tiết từ đầu tiên nó cứ ao quật chỉ dùng hộp tự bàn trán hộp tự bàn trán hộp tự phải chơi hộp tự sầm lo ấy chẳng hạn nè cứ cô đào ao quật cà pía cà bát bong chỉ thực nè cà bát bong chỉ thực là ngày chấm puốc chấm ngư cọ món kia mình ao prao tháng năm tục cọ thì nè vì pruốc prao ắt bát thì chẳng dương ắt bạch prao thì chẳng xua thaនៅពេលណាឥឡូវយើងទៅផ្ទះបើសិនជាគាត់អត់មានសញ្ញាធ្ងន់ធ្ងរយើងឲ្យទៅផ្ទះអញ្ចឹងតែនៅពេលណាយើងអាចឲ្យគាត់គេងពេទ្យអ្នកជំងឺណាក្អកមាន់ដែលគេឲ្យគេងពេទ្យនៅពេលដែលគាត់មានជាជំងឺមួយដែលមានភាពធ្ងន់ធ្ងរបាទធ្ងន់ធ្ងរអញ្ចឹងនៅពេលដែលគាត់ចេញជាលក្ខណៈធ្ងន់ធ្ងរមានសញ្ញាធ្ងន់ធ្ងរគឺយើងឲ្យគាត់គេងពេទ្យជាពិសេសសម្រាប់កូនទូចណាហ្នឹងហើយគឺត្រូវការថែទាំយ៉ាងចិត្តចង់យ៉ាងយកចិត្តទុកដាក់ពីគ្រូពេទ្យណាពីព្រោះកូនទូចកូនងាហ្នឹងគឺអាចក្អកស្លាប់តែម្ដងណាក្អកស្លាប់ម្ដងឃើញថា1/3នៃកូនងាដែលអាយុក្រោមនៃកូនតូចដែលអាយុក្រោម1ឆ្នាំហ្នឹងណាដែលមានក្អកមាន់ហ្នឹងគឺគេត្រូវគេងពេទ្យហើយត្រូវមានការយកចិត្តទុកដាក់ខ្លាំងណាស់យកចិត្តទុកដាក់ខ្លាំងណាស់បាទនៅទីពេទ្យក្នុងការព្យាបាលនៃជំងឺក្អកមាន់គឺគេសំខាន់ជាងគេគឺគេសម្អាតផ្លូវដង្ហើមណាគឺបើសិនជាគាត់ស្លេះច្រើនគ្រូពេទ្យបូមស្លេះទាំងចេញទៅណាហើយគេមើលចង្វាក់ដង្ហើមគេអាចបើធ្ងន់ឲ្យអុកស៊ីហ្សែនបើចាំបាច់អីចឹងណាបាទហើយនៅទីពេទ្យគាត់អកខ្លាំងបាត់បង់ជាតិទឹកណាដើម្បីការពារបាត់បង់ជាតិទឹកគាត់មិនបានហូបមិនបានអីចឹងពីព្រោះក្អកពេករហូតដល់ក្អួតនោះបាទអញ្ចឹងយើងត្រូវប្រគប់ជាតិទឹកមកវិញតាមរយៈចាក់បញ្ចូលតាមសរសៃអញ្ចឹងបាទក្នុងករណីគាត់ពិបាកហូបពិបាកអីចឹងទៅយើងគ្រូពេទ្យគាត់ឲ្យតាមហ្នឹងបាទអញ្ចឹងមិញខ្ញុំបាននិយាយថាជំងឺគាត់ក្អកហូតកាលណាមានផលលំបាកអញ្ចឹងយើងឲ្យគាត់គេងពេទ្យអញ្ចឹងតើផលលំបាកហ្នឹងអីគេអញ្ចឹងណាអីគេបាទអញ្ចឹងសម្រាប់កុមារឬក៏កូនក្មេងដែលទូចក្រោម1ឆ្នាំខ្ញុំនិយាយក្រោម1ឆ្នាំណាបាទក្រោម1ឆ្នាំណាបាទអញ្ចឹងសម្រាប់គាត់បាទគឺអ្នកជំងឺដែលបានទូចដែលបានចាក់វ៉ាក់សាំងវាអត់ចង់ចាក់សាំងគឺធ្ងន់ណាស់
vậy đừng óc luôn này cô ma để cầu mà cho nam nắng để bàn chào sáng nắng ta cao chữ ngữ có mòn hái cứ ngôn này miền phò làm bạc ngôn này cái khơi tham mua việc bay này chữ ngữ nắng để dụ cầu mà cho nam nắng cứ thua ca chỉ ba lần thì pet ca chỉ ban thì pet đội miền ca vô cho tụi đã khăng mền tên và khăng mền tên chẳng cái khơi tha nè chữ ngữ tôi nắng và dụ tôi cầu mà cho nam nắng chẳng cái khơi tha khơi miền nè và này tha pi nơi không chấm nào bảy nè và này chữ bảy nè chứ miền pi nè nè miền pi nè nơi chữ tụi nắng cậu mà tội nắng và cứ quật đạch tầng hầm đạch cho là hốt tua là đạch cho tầng đòn nè cứ ai bạc bùa đời chỉ vật nắng và mỗi tiết cái khơi miền chữ mòn pram nè miền mùi không chả nào pram nắng miền ở liệt sù đài nhé miền liệt sù đài chẳng cái khơi miền và nông chầm nào chúng ngư mòn hà sập nè miền mà nè nông cứ to là bạc cạch cho tầm mòn nè hồ chiêm phần này khlang mình tên nè bà chẳng nè bà chẳng có cái khơi miền nông chầm nào bà này tha chúng ngư mòn mà rồi hà sập nè miền mùi nè nông cho nó mà rồi hà sập điện nè ai cao chúng ngư bánh ha đại hai tha papua là khu của bà nè papua là khu của bà đấy này đạch tầng hầm đó oxygen cho nó khu của bà nè cứ bị cột chụp khung tới ăn miền p đó tầng hầm này chẳng cột mà nó khoa oxygen chẳng papua cái tha encephalopathy bỏng nè và hơi dương khơi miền nông chúng ngư mòn mùi rồi nè miền mùi nè nâng slap sầm ráp của má còng mùi chnam và còng mùi chnam lấy dương cho mưa mà đạp nước thông mà đòn và này ta của má thông chiêng mà chnam từ đó nước thông dương nè chẳng cứ cái tràn khơi nó cứ tràn khơi như liệt suốt khla nông đá đó bắt bong smart đầy đá nước thông dương bắt bong smart đấy mà dẹp về được càng bắt chẳng tới và nè khá nó bạc chân gì nè men tên bạc chân gì nè kháng lịch nôm ai còn tròn luôn bán nè hay nè kháng tới quật bàn hộp bàn chọc của lô thiệt nè kháng bay chiêm trên tàng phần này đài khi ông nâng đạ rụp hiếp nơi khác đấy dương nâng khởi nè bà chấn cái tha phò làm bạn nắng bạn này tha còi bị cột cao chừng ngư nắng và bạn này là còi bị cao chừng ngư có món nắng vì miên nè bạn này tha vì tích túi sầm rạp ở dụ bạn này mùa dụ quật riêng chá còn mà dụ chá vì sợi thon ngồi phò làm bạn không bạn té sầm rạp cổ má thon ngồi nè cồn cầu mà chán á thon ngồi chẳng ở luộc nè bà sân chia lưu sâu sầm lấy có bẹp nắng màu pet đầm pay ở pet thua cạp chị bà hai chia sẻ xong oi lương thực chất oi vô côn một chạm và sang ở bàn cục thằng ở khnia nè và sáng lời sọc dương sưu là ở bà tế tam mình đua sọc hiệp tam tì pet ấy nè cái chảo dương ở đụng bãi này miền cục này bà ní là ní chia chữ ngữ đại miền nơi thì pet bọc nhóm đại nhóm ăn chủ quất cứ quất có nè có là hô to rồi đó chân chiêm này nè miền chữ ngữ pi nè ní và ôn mũi ní còn chữ màn ngày á mình chữ màn ngày chữ mà tới đây nè chữ mạch lá hạ ôn có phê ná muốn cần muốn có mấy chuột nè hốt à chuột cùng là hốt à lớn ở cho có hòm phần này đang mua hai ấy lăng chiêm nó nghe đây mơ cụ thọt này là có hòm liên con này
hay miền ban được chạm và sang ấy căn bị tôi chạm và sang cụm nữ chẳng ọt ban chạm và sang nó chẳng ca chạm và sang với sủng khăn đó nè cái đấy ọt cụm và lấy khơi cô đấy là họ là tranh điên này ỏi là ngay hay con lược kéo chạm và sáng là mài lưới chạy cụm á tam cầm thi lại chiết cười là ngày ok họ màn ngày ấy mà tất đây là cụm cô nước ban chặn một ca cụm ọt đánh cái cụm sao đâu sụp sè hay cho ọt chạm và sang cụm tên đó là cô nước ban tây chẳng đấy hay có phê vô á họ mấy họ chưa được họ đại chưa được họ mấy có chụp khung thôi đấy ở đây à rồi ra họ môi từ vừa rồi nè mày thằng khung như này tàu khung chụp thôi đấy và khung mất trong từ đọ thằng hầm là trong này vừa rồi ok phần là ngay ắt oi có đây là củ rồi có tinh dinh dục tinh dục giúp họ thành chiềng á bài kỳ bà chẳng ở con trán ở lộ nè thằng ở khné để bàn đạp nơiประเทศบอดนี้ហើយក៏ជាចំណេះដឹងមួយសម្រាប់យើងទាំងអស់គ្នាជួយសុខភាពបងប្អូនកូនចៅរបស់យើងណាបើមានជំងឺនេះមកពេទ្យដើម្បីឲ្យពេទ្យហ្នឹងជួយណាជួយបាទអរគុណច្រើនជម្រាបលាតែសូមជួយចុច like ចុច subscribe ឲ្យខ្ញុំផងដើម្បីខ្ញុំធ្វើបន្តទៀតបាទឃើញមានអ្នកមើលច្រើនសប្បាយចិត្តយើងធ្វើបន្តទៀតហ្នឹងហើយដើម្បីលើកទឹកចិត្តគ្នានេះបាទអរគុណច្រើនបាទជម្រាបលា